ក្តៅក្តៅអ្នកស្រាវជ្រាវបានរកឃើញបរោះម្នាក់ឈ្មោះហងសាលឹមអះអាងថាជាបងប្រុសបង្កើតរបស់លោកបឺតសម្្រាច់ដែលមានឪពុកម្ដាយរួមគ្នាទោះបីរឿងរ៉ាវលោកបឺតសម្្រាច់ហាក់ស្ងប់ស្ងាត់បន្តិចក្តីប៉ុន្តែថ្មីថ្មីនេះអ្នកស្រាវជ្រាវប្រវត្តិតារាសម័យទសវត្សរ៍ទី60និង70លោកសេងតារាបានបង្ហាញមុខបរោះម្នាក់មានឈ្មោះហងសាលឹមដោយលោកបានបញ្ជាក់ថាជាបងប្រុសបង្កើតរបស់លោកបឺតសម្្រាច់ក្នុងនោះលោកហងសាលឹមបានប្រាប់ថាលោកនិងលោកបឺតសម្្រាច់ មាននៅពុកមកដាយតែមួយជាមួយគ្នាសូមរំលឹកថយក្រោយបន្តិចផងដែរថាកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2023លោកបឺតសម្ដ្រាច់ដែលជាអតីតអ្នកប្រដាល់គុនខ្មែរដល់លបីបានប្រកាសថាលោកគឺជាកូនអត្តខ័នស្លារវាងអត្រីចសំលេងមាសស៊ិនស៊ីសមុទ្រនិងមកដាយរបស់លោកឈ្មោះធីមវិចារា ជាអ្នករបាំព្រះរាជាទ្របម្នាក់នេះបើយោងតាមកិច្ចសម្ភារៈរបស់លោកនៅក្នុងកម្មវិធីចម្រៀងគ្រូសាខ្មែរដោយនៅក្នុងកិច្ចសម្ភារៈនោះលោកបឺតសម្ដ្រាច់បានបង្ហើបថាលោកបានដឹងថាខ្លួនគឺជាកូនប្រុសបង្កើតរបស់អតីតរាជសំឡេងមាសស៊ុនស៊ីសមុទ្រគឺនៅពេលដែលលោកមានវ័យ14ឆ្នាំដោយសារតែម្ដាយបង្កើតរបស់លោកបានទៅរៀបការស្วามីថ្មីនិងបានចាក់ចែងពីលោកដែលធ្វើឲ្យលោកត្រូវរស់នៅជាមួយម្ដាយចម្ចំហើយលោកបានដឹង ពីពងសាវដារបស់ខ្លួនតាមរយៈពាកសម្តីរបស់មាដាយចិញ្ចឹមរបស់លោកតែប៉ុណ្ណោះដោយថ្មីថ្មីនេះលោកសេងតារា បានជួបបរិសុទ្ធម្នាក់ឈ្មោះហងសាលឹមដែលបានអះអាងថាជាបងប្រុសបង្កើតឪពុកម្ដាយរួមគ្នាជាមួយលោកបឺតសម្្រាច់នេះបាយងតាមកិច្ចសម្ភារជាមួយលោកសេងតារាលោកហងសាលឹមបានប្រាប់ថាលោកមានឪពុកឈ្មោះធីមឈៀតនិងម្ដាយឈ្មោះធីមវិចារាហើយម្ដាយរបស់លោកជាមេផ្ទះតែសម្រាប់ឪពុកលោកជាតេហ៊ិនម្នាក់កាលសម័យដើមក្នុងនោះលោកហងសាលឹមក៏មិនបានដឹងច្បាស់ពីនាមត្រកូល របស់ឪពុកនិងម្ដាយដូចគ្នាដែរគ្រាន់តែលោកនិយាយថាលោកជីកូនច្បងយកត្រកូលតាមជីតាខាងម្ដាយហើយសម្រាប់ប្អូនដតៃដតៃទៀតយកនាមត្រកូលខាងឪពុកគឺត្រកូលធីមក្រៅពីបញ្ជាថាអតីតអ្នកប្រដាល់គុណខ្មែរដាល់លបីលោកបឺតសម្ដេចជាប្អូនបង្កើតលោកហងសាលឹមមិនបានចាំមោះបងប្អូនទាំង7នាក់របស់លោកនោះទេដោយលោកប្រាប់ថាលោកបាយពីគ្រូសាមករស់នៅនិងរៀននៅវត្តតាំងពីតូចប៉ុន្តែអវ័យដែលចាប់អារម្មណ៍ លោកហងសាលឹមបាននិយាយថាម្ដាយឪពុករបស់លោកទៅតែស្លាប់ប្រមាណជា5ឆ្នាំមុនប៉ុណ្ណោះច្រើនឆ្នាំមុនលោកហងសាលឹមក៏ធ្លាប់បានមកជួបលោកបឺតសម្ដ្រាច់ជាបូនប្រុសនៅក្លឹបប្រដាល់មួយនៅក្នុងផ្សារដីហុយតាំងពីពេលនោះមកលោកក៏មិនបានតេកតងគ្នាទៀតដែរបងប្រុសបង្កើតរបស់លោកបឺតសម្ដ្រាច់ក៏បាននិយាយថាលោកក៏ចេះច្រៀងដែរកាលពីឆ្នាំ1974លោកក៏ធ្លាប់បានដាក់ពាកប្រឡងចម្រៀងផងដែរស្បថ្ងៃលោកហងសាលឹមរស់នៅក្នុងភូមិដីថ្មី ស្រុកបាណន់ខេត្តបាត់ដំបងហើយលោកមានវ័យ67ឆ្នាំជាមួយនឹងការលេខវត្តមានរបស់បងប្រុសលោកបឺតសម្ប្រាច់ធ្វើឲ្យមហាជនអ្នកតាមដានបណ្ដាញសង្គមនៅក្នុងសាច់រឿងនេះកាន់តែស្មុកស្មាញហើយក៏ចង់ដឹងថាតើលោកបឺតសម្ប្រាច់ពិតជាប្អូនប្រុសបង្កើតរបស់លោកហងសាលឹមមែនឬបែបណាព្រោះបើតាមការរៀបរាប់របស់លោកបឺតសម្ប្រាច់លោកមិនមានបងប្អូនបង្កើតទេតក្កតងជាមួយរឿងនេះគេមិនតាន់ឃើញលោកបឺតសម្ប្រាច់មានប្រតិកម្មអ្វីនៅឡាយទេក្នុងនោះក៏ មានមហាជនជាច្រើនបានលើកឡើងថាបើចង់ដឹងច្បាស់មានអវ័យក្រៅពីធ្វើតេស្ត DNA ឡើយតែសំខាន់តរតែមានការចូលរួមសហការពីសំណាក់កូនស្រីច្បងរបស់លោកតាស៊ិនស៊ីសមុទ្របានអញ្ចឹងអ ઠવા តនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងតែបើសម្រាប់អេដមីនវិញនៅតែជឿជាក់ថាលោកបឺតសម្រាប់ជាកូនប្រុសបង្កើតរបស់លោកតាអត្តរិទ្ធសំលេងមាសស៊ិនស៊ីសមុទ្រ